ទស្សនវិកជនលោកលោកស្រីបាទគណៈនេះទស្សនវិកជនកំពុងទស្សនាការផ្សាយផ្ទាល់នៃកម្មវិធីអាស៊ានគណីជុំនេះបាទយើងក៏លេចញាចេញពីលំនៅឋានយើងត្រូវមើលតេតតងនឹងវិស័យអបរំតេតតងនឹងការអបរំនេះដែរគឺសាលាអន្តរជាតិ CIS World បាទប្ររូបវិធីកណាធ្វើសង្គ្រាមឆ្នាំថ្មីបាទដើម្បីអបអរសាទរពិធីបွန်ជួឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់ជើងបាទសាលាអន្តរជាតិ CIS World បាទនៅព្រឹកថ្ងៃទី11ខែមេសាបានរៀបចំព្រឹត្តិការណ៍សង្គ្រាមដល់អធិកាធំនៅក្នុងប៉ារិវេណសាលាអន្តរជាតិ CIFORD បាទដែលស្ថិតនៅក្នុងខនសែនសុកតាមបណ្ដោយផ្លូវ2004និងសាលាអន្តរជាតិ CIFORD ច្បារអំពៅនៅភូមិបឹងឈូកក្នុងសង្កាត់នេរោត កាន់ច្បាប់អង្គឫទ្ធនីភ្នំពេញហើយព្រឹត្តិការណ៍នេះដែរសាលារៀនរៀបចំសកម្មភាពបົບធរនិងការកម្ចាត់ជាច្រើនមកដោយជាប្របេនីប្របេនជូនពោប្របេនក្រមារប្របេនគូត្រឡោកប្របេនត្រុតការបង្ហាញមរតកក្បាច់គុណខ្មែរពិធីស្រង់ព្រះ ពូនភ្នំខ្សាច់វិច្ឆិកនំអន្សោមការលេងរបែងប្រជាប្រៃខ្មែរលបែងចោឈូងលូតអន្តៈបានលក្ខកនសែងរបស់អង្គុញទៀងព្រាត់និងលបែងកំសានរបស់ខ្មែរជាច្រើនផ្សេងទៀតណាបើគូផ្សំផងដែរថាព្រឹត្តិការណ៍នេះຖືឡើងគឺក្នុងគោលបំណងរួមចំណែកថៃរដ្ឋានឹងផ្សព្វផ្សាយបន្តនៅភៀបសម្បុកបែបនៃវប្បធម៌អរិយធម៌ ដំណียมតំលាប់ប្របីនីដល់ phopphang ដល់យុវជនរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍ហើយជាងនេះទៅទៀតនៅសាលារៀនបានចូលរួមយ៉ាងសកម្មបាទតបតាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំយុវជននិងកីឡាក្នុងការលើកកម្ពស់ការសិក្សាភាសាខ្មែរនិងវប្បធម៌និងអរិយធម៌ខ្មែរបាទសាលាអន្តរជាតិ I efforts បានបានផ្ដល់ជូនគណៈវិទ្យាសិក្សាអន្តរជាតិដែលមានការទទួលស្គាល់គុណភាពនឹងពីស្ថាប័នវ័យតម្លៃនិងទទួលស្គាល់គុណភាពអប់រំអន្តរជាតិហៅកថា WASC ណាព្រមទាំងគណៈវិទ្យាសិក្សាជាតិពេញលិញទទួលស្គាល់ពីกระทรวงអប់រំយុវជននិងកីឡាបានសាលាក៏បានផ្ដល់ជូនគណៈវិទ្យាសិក្សាភាសានិងវប្បធម៌ខ្មែរសម្រាប់សិស្សានុសិស្សណៃជ្រើសរើសយកជ្រើសរើសគណៈវិទ្យាសិក្សាអន្តរជាតិ ដើម្បីធានាបានថាសិស្សានុសិស្សមានទាំងបំណិនសម្បត្តិវិជាវិជាសម្បត្តិចក្រាសម្បត្តិហើយនិងរិស្សាបានគុណតម្លាយព្រមទាំងអត្តសញ្ញាណថ្មែព្រមទាំងសមត្ថភាពប្រជាបរតសកលតែម្ដងទ្រតស្និចនចិត្តគោរពនិងជាទីមេត្រីពីគណៈវិធីសំភែសម្រាប់បន្តិចសិនជួបនៅក្រាជិយាបន្ត